សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានមកលេងទឹកធ្លាក់តំបន់សន្តោស្រុកភ្នំក្រវាញហើយទៀតគេថាបានដឹងវាជោគជ័យហ្មងវាសប្បាយចិត្តវាមានអារម្មណ៍ថាស្រស់ស្រាយនឹងប្រុសឃើញវាស្អាតព្រៃភ្នំធម្មជាតិអញ្ចឹងណាបងប្អូនទឹកធ្លាក់ឬសូរសំឡេងវូវូវិញអញ្ចឹងសម្បូរទៅដោយទឹកតិចមានត្រីច្រើនប៉ុន្តែត្រីវារត់ពួនអស់ហើយប្រមុខលេងច្រើនពេកអញ្ចឹងណាបាទខ្ញុំបាន នាំក្រុមគ្រួសារបងប្អូននាំគ្នាមកលេងទឹកធ្លាក់បាទខ្ញុំបាននាំក្រុមគ្រួសារបងប្អូននាំគ្នាមកលេងទឹកធ្លាក់បាទទឹកធ្លាក់នៅសន្តោស្រុកភ្នំកង្វាញហ្នឹងបាទនោះបងប្អូនប្រជាពលរដ្ឋយើងដែលគាត់មកលេងមកកំសាន្តតាមបណ្ដាខេត្តនានាតាមស្រុកនានា មកលេងមកលំហែអារម្មណ៍លំហែកាយថ្ងៃឈប់សម្រាកក្នុងកម្មវិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងជាថ្ងៃទី 2 ហ្នឹងបាទបាទបងប្អូនឃើញទឹកអូមូលខ្មាញ់ហ្នឹងហើយដុំថ្មនេះគឺដឹងដោះប្រមាណ 100,000 ឆ្នាំទេបាទធំហើយខ្មោចព្រិចដូចថ្លើមដើរចឹងគេហៅថាអាថ្មថ្លើមដើរក៏បងប្អូនហ្នឹងខ្មោចព្រិចអាលុងឈិលហ្មង ແລະຄ້າກັບຫມໍບາດບາດນີ້ນະມາຕຶກຄາຄມួលຄມັ່ນຫມໍບາດຈານະບາດເນາະຂ້າງກ້ອມຕະນະຂ້າງກ້ອມຂ້າງກ້ອມມີອັດສໍມີມະນຸດມະນີເລງແຕ່ບາດບໍ່ປີປ້ອນໃນຂ້າງເລືອບານວີສະບູມະນຸດເລງບາດ ខ្ញុំនៅដល់លេងក្រមជិលនៅចៅទៀតនៅក្នុងវិជាទៀតគេពេកបាទវិជាទៀតហ្នឹងហើយដើមឈើនេះដើមអីបងប្អូនខ្លាំងធន់ពេលទឹកខ្លាំងអីអត់ប៉ើងអ្វីអត់ប៉ើងទឹកជន់នេះលិចថ្មលិចបាត់ថ្មផ្ទាំងធំធំលិចបាត់ហើយអត់មានប៉ើងមានអីទេណាបងប្អូនបាទអត់មានប៉ើងមានអីទេបាទ ធម្មជាតិហ្មងទឹកតិចចឹងបាទបងប្អូនយើងចូលចិត្តមកលេងមកកំហែអារម្មណ៍មកកំសាន្តអីចឹងណាបាទបងប្អូនឃើញហ្នឹងសានហ្នឹងបាទអ្នកខ្លះក៏ពួនលេងតាមកន្លុកនោះឃើញបងប្អូនឃើញខ្លួនថ្មីញ៉ៃបងប្អូនប្រជាពលរដ្ឋយើងចឹងអញ្ចឹងក៏ចូលចិត្តមកលេងតែខ្ញុំមកលេងស្រុកម្ដងម្ដងខ្ញុំនាំបងប្អូនមកលេង ពតិជាវីអូពជាបរតយើងគាត់មកលេងកំសាន្តអញ្ចឹងណាបាទដឹងមកតាមបណ្ដាខេត្តនានាដែលខ្លះនៅខេត្តណាឯណាទេបងប្អូនឆានគឺចលចម្រោះចិត្តសាស្ត្រជនជាតិកម្ពុជាដែរជនបរទេសអញ្ចឹងណាបងប្អូនបាទបងប្អូនឃើញឃើញច្រើនហ្មងបាត់កាធី បានដើរចូលក្នុងរន្ធនោះហើយក្នុងរូបហ្នឹងបងប្អូនឃើញណាទឹកធ្លាក់បងប្អូនណាចង់ស្គាល់ចង់មកលេងនេះបាទនៅសន្តោខេត្តប្រាសាទស្រុកភ្នំកង្វាញណាបងប្អូនភ្នំកង្វាញហ្នឹងសួរគេថាណាតំបន់ទឹកធ្លាក់សន្តោបាទខេត្តប្រាសាទស្រុកភ្នំកង្វាញអញ្ចឹងគេប្រាប់ប៉ាអូនៅតាណេះតាណេះឆ្លងកាត់តាណេះទីតាំងតាណេះ អញ្ចឹងណាបងប្អូនទៅសម្រាប់ដែរប្រជាការពារសន្តិសុខសម្រាប់ធ្នាប់ពីគេការពារគេដាក់ធុងសម្រាប់ធុងស្នោឲ្យបងប្អូនយើងដែលហូបចុកដាក់សម្រាប់បោះឲ្យមានអនាម័យរសាចូលរួមថែរសាការពារបរិស្ថានរបស់គ្នាអញ្ចឹងណាហើយវាមានសុផលភាពស្រស់ស្អាតអញ្ចឹងណាបងប្អូនបាទបងប្អូនឃើញទេបាទ ស្អាតមែនតើហ្មងបាទបងប្អូនអើយមនុស្សមនីច្រើនណាស់ណាបងប្អូនឃើញបាទមនុស្សមនីច្រើនណាស់ដែលមកលេងកំសាន្តនៅទីនេះខ្ញុំសូវហ៊ានថតចំទេបាទទឹកធ្លាក់ស្អាតស្អាតទឹកធ្លាក់ធម្មជាតិ បងប្អូនអើយទឹកធ្លាក់បងប្អូនណាចាំមកលេងទឹកធ្លាក់ខ្លះបាទទឹកធ្លាក់នៅសន្តោស្រុកភ្នំកង្វាញនេះ
ងនេះមនុស្សច្រើនមកលេងច្រើនកកដល់បងប្អូនណាបានដល់ទឹកចិត្តឆឹងទឹកឆៃទឹកជាចិត្តសប្បាយចិត្តហ្មងមកដល់មានអារម្មណ៍ស្ងប់ខ្លាហ្មងបងប្អូនណាចង់មកឲ្យបាននេះទឹកណានេះនៅខាងលើខាងលើមនុស្សច្រើនណាបងប្អូនបាទនៅប្រមាណតណៈទៅលើទៀតប៉ុន្តែនៅលើខ្ញុំវាថ្លង់ធុកបាសកិច្ចាក់ពេកបងប្អូនយកក៏ដឹកតាមគូយន់តាមឡានមកខ្ញុំសុខចិត្តខ្ញុំមកក្នុងក្រោមមកក្រោមក្រោមអញ្ចឹងណាដើម្បីឆ្ងាយពីកន្លែងធុកបាសឯងតិចបាទតែនៅលើអញ្ចឹងទៅវានេះពេកកិច្ចាក់បាសអញ្ចឹងទៅវាពលន់ខ្ទัวវាខ្ទัวពេកចឹងក៏នេះចឹងទៅបងប្អូនឃើញឃើញបងប្អូនប្រជាពលរដ្ឋយើងលេងកំសាន្តនេះបាទបាទគាត់លេងកំសាន្តទេបាទស្អាតណាស់យើទៅត្រជាក់មកយើទៅវាត្រជាក់បដ້ອຍបើថាយើងជិះតាមថ្នល់មកអូកដៅណាចាប់បិចក្បាលចឹងឈឺក្បាលហ៎ចាក់សិនលើបាទអរគុណបាទបាទសួស្តីបងប្អូនថ្ងៃនេះនាំបងប្អូនកូនក្មួយមកដើរលេងព្រៃភ្នំថាដើររមើបេះស្លឹកព្រៃស្លឹកជ្រេះបាទហើយឃើញយ៉ាងថ្មស្អាតស្អាតធំធំបងប្អូនអើយខែនេះក្តៅណាស់បងប្អូននៅខែចែកអញ្ចឹងក្តៅណាស់បាទហើយខ្ញុំបាទនាំគ្នាដល់លេងភ្នំមកថារមើផ្លែឈើផងផ្លែភ្នៀវផ្លែសេបងផ្លែផ្កៅអញ្ចឹងណាហើយក៏សម្រាប់ដុំថ្មនេះខ្ពស់ណាស់បងប្អូនធំធំណាស់ប៉ុន្តែថតនៅអញ្ចឹងបងប្អូនឃើញអញ្ចឹងតូចតូចទេបាទនាំខ្ញុំនៅក្រៅចុះធំធំមកដូចនេះនេះបាទធំធំបាទនេះឯនេះមកហានោះលើកំពូលភ្នំមកមកអូនឃើញនេះធំធំណាថ្មបាទធំតុំមែនតែនមកអានេះក្មួយស្រីខ្ញុំគេមកដើរលេងព្រៃភ្នំបាទមកតាមមកអូនឃើញនេះបាទសម្រាប់ព្រៃភ្នំខេត្តនេះវារៀងក្តៅហើយបងប្អូននៅខេត្តចែកណាមួយស្លឹកឈើបិជ្រោះគេដុតភ្នំដុតព្រៃអីចឹងណាវិឆេះបាទរៀងដើរបានហើយនេះបាទនាំគ្នាជិះម៉ូតូដើរលេងតាមព្រៃភ្នំមកកន្លប់ផ្ដុំនេះដូចមានស្លឹកជ្រេះស្លឹកព្រៃតែប៉ុន្តែខ្លះចាស់អស់លីងបាទបងប្អូនឃើញនេះបាទនោះបាទនោះទាំងថ្មធំធំមកបងប្អូនធំធំណាបាទមិញឆ្លុះមិញឃើញសត្វឆ្លុះរត់ដែរបងប្អូនរត់លឿនណាស់តាមភ្នំដុំថ្មប៉ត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 សំបីស្កែក៏ដេញតាន់ណាវាគ្មានផ្អើលមនុស្សហ៎បងប្អូនឃើញឃើញប៉ៃប៉ៃលប៉ៃលប៉ៃលប៉ៃបាត់ឈឹងរត់រត់តាមដុំថ្មវាលើលើភ្នំលឿនហ្មងវាស្កែក៏ដេញតាន់ណាដុំថ្មធំធំអញ្ចឹងនោះបាទអូរៀងតិចតិចខ្យល់ហើយលហើយទៅចង្អាចក្តៅចាញ់ពីដីហ៎បងប្អូនក្តៅណាបាទនេះដល់មែនតែនមកនោះបងថ្លាញ់នោះមកគាត់ដើរដល់នោះហើយបាទកដៅណាបងប្អូនហើយដល់លេងព្រៃភ្នំស្អាតអាធម្មជាតិទេបងប្អូនហើយដុំថ្មធំធំណាបាទធំធំមែនតើអានេះខ្ញុំយើងថតអញ្ចឹងបងប្អូនឃើញពីក្រៅទៅឃើញតូចតូចទេដល់ពេលប្រធំធំមកវាដុះតាមពីជំនាន់ណារាប់រយពាន់ឆ្នាំមកមិនដឹងណានេះបាទបងប្អូនណាឈប់សម្រាកតិចដើរឡើងមកហត់ណាប្រហែលជា10គីឡូ20គីឡូតាមពីភូមិមកដើរមកឡើងលើភ្នំហ្នឹងនោះអាតខាននោះអានឹងភូមិផ្ទះសំបីប្រជាពលរដ្ឋហើយបងប្អូនចុះតខាននោះបាទនេះថតឃើញដុំថ្មស្អាតស្អាតទៅលើកំពូលភ្នំហ៎បងប្អូនបាទដោះវាដោះរាប់រយឆ្នាំហើយបាទនៅក្នុងនោះប្រហែលជាមានសត្វឆ្លុះសត្វអីចូលដេកចឹងណាមានរូងមានអីចឹងណាបាទតែខ្ញុំបានដល់នេះទេបានចូលទៅមើលឈរពីចង្ងាយដែរឈរចិត្តដែរដល់ថ្មធំធំ
và tham non non phía đầu rồng mưa bẹp phải chờ prey hôm chẳng có nữa phần tay còn đập leo chờ prey khá dễ đầm toàn kì bẹo linh nào mà có sầm ra non phía đầu chọc phải nhiều phải chẳng là sạc prey hàng năm đông đấy sạc chơi sạc prey bàn sơ bộ phần tay là chắc là khá nhầm bàn thon tại khơi nằm thọ tao còn quỳ các bé đang thọ lên chẳng nó đặt ôi làm bóng bồn mưa nè để chơi chất sẵn lành bây chơi bây phòng chẳng là bóng bồn mà là để sẵn lành bây chơi bây phòng mấy chẳng là mà nó mà bóng bồn này sụt phòng ở đây dùm ai lơ tập bán đi và cửa bụp nông bồn á mà thọt này เราเรียกดาสรัวที่จะบำเพ็ญแค่ปรางจังเกิดดอดไปเชยใช่อ๋ออันนี้เนี่ยอันนี้ครับบำเพ็ญนำจะกรอมนะโกนจะกรอมมาอนุพิชักเนาะว่าในดำพิชักว่าเราก็ดำพิชักเดินบำเพ็ญนักก็ดำพิชักเองว่าเนี่ยเราหล่อสละกายแค่บัวในจังเมียนเชื่อและบ่เมย์จังเต้าเนี่ยกรอมเมียนสมรักละมานำปอมโอนเนาะเนาะบอกยอมหรอรับดอกสลักจะดอกขมวยเนาะมาเนี่ยขมวยยอมเนี่ยจะมาตามแต่เนาะกำลังไปพร้อมฮอตได้ใหญ่รำตะลักดามอโต้นำเนี่ยดามอโต้จอเนาะกรอมอ่ะจำปีใบกะโลดังลางเลงมาดังลางตามฮอตได้นั่งนะปอมโอนเนาะทำไมใจว่าจังดาเลงไปพนมจังก็นะมาบางปูน้าจุดจัดสลายทอมจัดสำหรับไปพนมอายมาดาเลงบ้านบาดนกนกทัดนกนกสระพนมกระวานเนี่ยมาพนมกระวานแคดโปสัตมาสบู่โดยพนมมาปดจมวิญแผ่นใดมองพนมนี่มาปดจมวิญแผ่นใดมองนกขมวยแล้วดาวกับดาวกับดาราใครตะโกนพนมอ่ะดำทมอดำทอดำมาก่อนเนาะกันตุงดาลิกเนี่ยก่อนเนาะมาเนาะมาบ้านเนาะดำทมอดำทอมาบางโบเนาะดำทอมนะเนี่ยนกนกง่ายยำสู้ไม่เมื่อยว่าอะไรบัดคือบองยำลายแต่ละบัดเอาให้มาดำทมอดำทอมมันเต้นมองนี่ดำทมอนะบางโบทอมนะดังเวทดอกประมาณร้อยปอนด์ชนะไม่เต็มให้ยาบ่าให้ยำทอดไปจับง่ายบางคนเคยเนี้ยยำทอดไปจับง่ายบ่าน้อยจะทอดมันแตนมอง